នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពួកគាត់ពិបាករស់ណាស់ព្រោះតែកូវីដចង្រៃលោកតាស៊ីក្លូជាច្រើនប្រឈមនឹងការអត់មានអាហារហូបចុកព្រោះតែអត់មានប្រាក់ចំណូលដោយសារនៅក្នុងប្រទេសកម្ពុជាយើងពេលនេះជំងឺកូវីដ -19 កំពុងតែមានការរាតត្បាតខ្លាំងដូចនេះហើយទើបធ្វើឲ្យប្រជាពលរដ្ឋកំពុងតែជួបការលំបាករោគទទួលទានមិនសូវបានបើក្រឡេកទៅមើលលោកតាចាស់ចាស់ដែលធាក់ស៊ីក្លូពេលនេះពួកគាត់កំពុងតែដាច់បាយហើយព្រោះមនុស្សមិនមានអ្នកណាហ៊ានចេញក្រៅផ្ទះទើបពួកគាត់មិនអាចរកចំណូលសម្រាប់ទិញបាយហូបបានជាមួយគ្នានេះដែរបើយោងតាមការបង្ហោះរបស់ម្ចាស់ Facebook មួយដែលមានឈ្មោះថា LV សំណាងបានរៀបរាប់ពីទុក្ខលំបាករបស់លោកតាស៊ីក្លូបែបនេះថាកូវីដកាន់តែធ្វើឲ្យលោកតាលំបាកថ្ងៃធម្មតាលោកតារកប្រាក់ដោយធាក់ស៊ីក្លូមិនបានលោកតាមានតែដើររើសអេតចាយបន្ថែមដើម្បីបានប្រាក់ហូបបាយចុះស្ថានភាពរាល់ថ្ងៃនេះតើលោកតាអាចរំពឹងអ្វីបានលោកតាមិនហ៊ានដើររើសអេតចាយដូចមុនទៀតទេព្រោះខ្លាចកូវីដហឹមសូមបងប្អូនមេត្តាជួយលោកតាផងជួយជាទឹកចិនជាម៉ាស់អល់កុលឬអាហារដើម្បីការពារលោកតាពីការឆ្លងជំងឺកូវីដ -19 នេះនឹងជួយសម្រួលជីវភាពរបស់លោកតាបានខ្លះចាជាការពិតណាស់កូវីដដល់ចង្រៃនេះធ្វើឲ្យលោកតាធាក់ស៊ីក្លូជាច្រើនប្រឈមនឹងការអត់អាហារហូបចុកពួកគាត់លំបាកខ្លាំងណាស់ក្នុងការរកប្រាក់ចំណូលអំឡុងពេលនេះអត់មានអ្នកណាហ៊ានចេញក្រៅផ្ទះឬមកជិះស៊ីក្លូរបស់គាត់នោះទេខ្លាចកូវីដដល់ចង្រៃនេះហេតុនេះហើយទើបធ្វើឲ្យគាត់ពិបាកនឹងរកប្រាក់ចំណូលអត់មានអ្នកជិះស៊ីក្លូមានតែរើសអេតចាយលោកតាប្រឈមនឹងការឆ្លងកូវីដខ្លាំងមែនទែនដូច្នេះបើបងប្អូនមានចិត្តអាណិតអាសូរចំពោះពួកគាត់សូមចូលរួមជាទឹកចិនដូចជាម៉ាស់អាល់កុលឬក៏អាហារហូបចុកដើម្បីជួយគាត់បានខ្លះៗយើងមើលស្ថានភាពពួកគាត់គឺពិតជាលំបាកខ្លាំងមែនទែនតែក្តីច្រើនក្តីបើសិនជាបងប្អូនបានឃើញជួនគាត់ខ្លះៗផងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា